ចឹងមេដឹកនាំភូមិហ្នឹងគឺមេដឹកនាំយោធាផ្ដាច់ការភូមិបានចាប់លោកស្រីអង្សានស៊ូជីហ្នឹងដាក់គុកនៅទួលសវត្សទី90ដោយសារតែគណៈបកលោកស្រីហ្នឹងឈ្នះឆ្នោត 90% ឯណោះអញ្ចឹងមកម្ដងទៀតគូចាប់ម្ដងទៀតនេះគឺនៅឆ្នាំ2021នេះនៅថ្ងៃ1កុម្ភៈនេះគឺចាប់ម្ដងទៀតក្រោយពីគេដោះលែងឲ្យបោះឆ្នោតនៅឆ្នាំ2015ហ្នឹងអញ្ចឹងអែប្រទេសកម្ពុជាវិញគេវាយតម្លៃថាលោកហ៊ុនសែនមិនមែនធ្វើរដ្ឋប្រហារយូរយូរម្ដងទេគាត់ធ្វើរាល់ថ្ងៃគាត់គៀបសង្កត់ប្រជាពលរដ្ឋយើងរាល់ថ្ងៃគាត់បំបត្តិសិទ្ធិប្រជាពលរដ្ឋយើងរាល់ថ្ងៃបងប្អូនឃើញទេរៀនៅមុខតុលាការគ្រប់គ្រួសារគ្រប់ករណីទាំងអស់យើងឃើញនេះដោយសារតែរបបហ៊ុនសែនមិនមែនធ្វើរដ្ឋប្រហារយូរយូរម្ដងទេគឺធ្វើរាល់ថ្ងៃបាទគឺរាល់ថ្ងៃគឺដោយសារបំបត្តិសិទ្ធិប្រជាពលរដ្ឋណាប្លន់ប្រជាពលរដ្ឋនៅក្នុងប្រទេសយើងឃើញសម្បត្តិមហាសាលអីណាទាំងអស់ហើយយើងតែងតែយល់ថាហេតុអីបានមេដឹកនាំផ្ដាច់ការចូលចិត្តធ្វើរដ្ឋប្រហារចូលចិត្តក្រាញអំណាចម្ល៉េះហេតុអ្វីនៅលើโลกនេះហេតុអីក៏មេដឹកនាំផ្ដាច់ការចូលចិត្តក្រាញអំណាចចូលចិត្តធ្វើរដ្ឋប្រហារយើងមើលទៅនៅឯណាខ្លះណាយើងមើលទៅសំបីតែប្រធានាធិបតីពូទីនក៏អញ្ចឹងដែរបាទបាទបងខេមាខ្ញុំសូមវិលបន្តិចវិលក្នុងចំណុចមួយដែលខ្ញុំចាប់អារម្មណ៍តាក់ទងទៅនឹងលុយធនាគារនៅភូមិនេះដែលពួកក្រុមចៅផ្ដាច់ការហ្នឹងបានន័យថាបើសិនជាឲ្យបាត់ធនាគារមិនឲ្យលុយទៅលើប្រជាពលរដ្ឋដែលដាក់នៅធនាគារហ្នឹងវិញមានន័យពួកហ្នឹងប្លន់លុយប្រជាពលរដ្ឋទៅធ្វើនយោបាយហើយអញ្ចឹងតាក់ទងទៅនឹងកម្ពុជាយើងវិញឯបងប្អូនប្រជាពលរដ្ឋកម្ពុជាដែលមានលុយនៅធនាគាររាល់ថ្ងៃឥឡូវយើងមើលម៉ូដែលភូមិបងប្អូនប្រជាពលរដ្ឋមិនមែននិយាយឲ្យបងប្អូនប្រជាពលរដ្ឋភ័យទេអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋពិចារណាបើសិនជាមានស្ថានភាពហ៊ុនសែនបាត់ធនាគារដោយភូមិគឺបងប្អូនទាំងអស់គ្នានឹងបាត់បង់ថវិការបស់បងប្អូនដែលយកទៅផ្ញើធនាគារព្រោះហ៊ុនសែនមួយរយៈកន្លងមកនេះគឺហ៊ុនសែនខ្លាចបំផុតគឺប្រជាពលរដ្ឋទៅដកលុយពីធនាគារអាហ្នឹងបងខែម៉ាតើយើងមើលឃើញថាតើប្រជាពលរដ្ឋកម្ពុជានឹងគួរធ្វើយ៉ាងម៉េចដែរបើក្នុងរយៈពេលថ្មីថ្មីនេះខ្ញុំមើលឃើញចូលបៃដិនគាត់ប្រកាសពីថ្ងៃមិញគាត់ប្រកាសច្បាស់ណាស់គឺគាត់ប្រកាសថាឲ្យមេដឹកនាំយោធាភូមិនឹង reverse ប្រទេសរបស់ខ្លួនហ្នឹងគឺបានតែត្រឡប់ប្រទេសរបស់ខ្លួនហ្នឹងទៅប្រជាធិបតេយ្យវិញបើសិនជាមិនឲ្យត្រឡប់ប្រទេសរបស់ខ្លួនមិនត្រឡប់ទៅប្រទេសជាធិបតេយ្យវិញគឺចូលបៃដិននឹងពិនិត្យមើលវិធានការចាត់ការអញ្ចឹងមានន័យថាសំឡុតនិយាយនេះគឺភាសាការទូតមានន័យថាសំឡុតរដ្ឋថារដ្ឋថាភិបាលភូមិអញ្ចឹងបើរដ្ឋថាភិបាលភូមិបាត់ធនាគារទន្ទឹមគ្នានឹងការសំឡុតរបស់សហរដ្ឋអាមេរិកហ្នឹងតើរដ្ឋថាភិបាលភូមិហ្នឹងអាចប្លន់យកលុយប្រជាពលរដ្ឋឲ្យដាក់ធនាគារហ្នឹងអាចទៅយកទៅធ្វើសង្គ្រាមជាមួយនឹងអាមេរិកទេមើលទៅលោកខេម៉ាហើយបើកម្ពុជាយើងអាចទៅចឹងដែរទេអត់ទៅរួចទេជាពិសេសនៅភូមិលុយដែលនៅក្នុងធនាគារយើងឃើញថាឥឡូវហ្នឹងនៅក្នុងពិភពលោកទាំងអស់បានធ្វើការថ្កោលទោសអញ្ចឹងបើបានធ្វើការថ្កោលទោសទាំងអស់អញ្ចឹងរាល់ការ transfer រាល់ការខ្មែរយើងគេហៅថារាល់ការបញ្ចូលលុយរាល់ការស្អីផ្ទេរលុយចុះឡើងជុំវិញពិភពលោកហ្នឹងគឺត្រូវបិទទាំងស្រុងហើយចូលបិទទាំងស្រុងហើយសូម្បីតែអ្នកមានលុយមានទ្រព្យសម្បត្តិមហាសិទ្ធិនៅភូមិហ្នឹងក៏មិនដឹងធ្វើម៉េចដែរចេញទៅណាក៏មិនរួចដែរពីព្រោះពិភពលោកបានរៀបចំទាំងមូលសូម្បីប្រទេសចិនក៏បានដែរប្រទេសចិនមិនត្រឹមតែប៉ុណ្ណោះប្រទេសចិនថាម៉េចប្រទេសចិនថាអំពាវនាវឲ្យគ្រប់ភាគីនៅភូមិហ្នឹងធ្វើការចរចាគ្នាឡើងវិញដោយសារតែរឿងចំនួននៅក្នុងការបោះឆ្នោតនៅឆ្នាំ2020ខែ11នោះអញ្ចឹងសូម្បីតែពីមុនចិនណាចិនគ្រប់គ្រងមេដឹកនាំផ្ដាច់ការភូមិតែលើកនេះដោយសារពិភពលោកទាំងមូលណាពិភពលោកទាំងមូលពីព្រោះចិនអាម៉ាស់មុខរឿងកូវីដ1ហើយឥឡូវនេះមកអាម៉ាស់មុខនៅរឿងបើចិនហ៊ានគ្រប់គ្រងភូមិទៀតណាបើចិនហ៊ានគ្រប់គ្រងភូមិទៀតចិននឹងខូចកិត្តិយសទាំងស្រុងណាខោចេតយុសងរងឥឡូវយើងងាកមកប្រទេសកម្ពុជាយើងវិញដែលមានលក្ខណៈស្រដៀងគ្នាអារឿងធនាគារអារឿងលោកហ៊ុនសែនលក់មូលបត្របំណុលរបស់រដ្ឋទៅឲ្យមហាជនណាអញ្ចឹងមានន័យថាម៉េចបងប្អូនជនរួមជាតិនៅក្នុងប្រទេសកម្ពុជាធនាគារអត់មានលុយទេបាទធនាគារលោកហ៊ុនសែនអត់មានលុយទេដោយសារតែធនាគារអត់មានលុយនឹងហើយបានលោកហ៊ុនសែនរៀបចំយុទ្ធសាស្ត្រកាត់ប្រាក់ខែរៀបចំយុទ្ធសាស្ត្រកាត់ប្រាក់ខែការកាត់ប្រាក់ខែនេះបងប្អូនមិនមែនកាត់តែមាត់ទេគឺមានន័យថា
លុយដែលរដ្ឋត្រូវបើកឲ្យមន្ត្រីរាជការទាំងអស់នោះគឺអត់មានចាំបាច់បើកមកហើយយើងកាត់យកទៅឲ្យវិញទេគឺគេមិនសាប់តែអត់លុយអញ្ចឹងគេប្រើយុទ្ធសាស្ត្រគឺកាត់ប្រាក់ខែអើគឺឲ្យមន្ត្រីរាជការទាំងអស់ហ្នឹងបរិច្ចាគប្រាក់ខែបរិច្ចាគទៅប្រាក់ខែទៅឲ្យវិញតែមន្ត្រីធំធំដែលមានលុយដែលមានមន្ត្រីធំធំមានឋានៈជារដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការប្រធាននាយកដ្ឋានប្រធានមន្ទីរធានអីទាំងអស់ហ្នឹងគេទៅធ្វើការគេអត់រំពឹងប្រាក់ខែទេបងប្អូនជនរួមជាតិតែមានតែមន្ត្រីស៊ីវិលធម្មតាយើងទេដែលរំពឹងលើប្រាក់ខែនោះពួកអនុគេអត់ខ្វល់រឿងប្រាក់ខែទេពីព្រោះគេមានគេទៅធ្វើការគឺដើម្បីអីទី1គឺដើម្បីអំណាចអំណាចយកមកប្រព្រឹត្តអំពើពុករលួយទី2ដើម្បីអីណាដើម្បីបនស័កដើម្បីអីដើម្បីកាងក្រុមគ្រួសាររបស់គេអញ្ចឹងអាលុយកាក់ប្រាក់ខែទីទួចហ្នឹងគេអត់ដែរយកទេពីព្រោះលុយដែលបានមកពីអំពើពុករលួយនោះវាច្រើនជាងប្រាក់ខែហ្នឹងរាប់ម៉ឺនដងឯណោះរាប់ម៉ឺនដងឯណោះឥឡូវយើងមើលតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បរិច្ចាគប្រាក់ខែគាត់ប្រមាណខែ7ខែលោកសុធីហើយ7ខែ2500បាទ2500ហ្នឹងហើយយើងឃើញថាគាត់ក្នុងមួយថ្ងៃគាត់ហ៊ានជិះយន្តហោះបង់ដល់ទៅ740,000ក្នុងមួយថ្ងៃណោះ740,000ដុល្លារក្នុងមួយថ្ងៃណោះចំណាយផស់គាត់ណោះអង្គរៈគាត់ប្រមាណបងប្អូនជនរួមជាតិអង្គរៈគាត់ជាងរាប់ម៉ឺនអ្នកនៅជុំវិញផ្ទះគាត់នោះចំណាយប្រមាណដូច្នេះគាត់មកបរិច្ចាគប្រាក់ខែប៉ុណ្្នឹងណាបើគាត់ដកតាលុយកូនក្មួយគាត់គ្រាន់តែទៅទិញស្អីគេនៅអូតែលនៅប្រទេសអង់គ្លេសទៅទិញផ្ទះនៅប្រទេសអាមេរិកយើងមើលទៅឥឡូវអាហ្នឹងវាមិនសំខាន់ទេអញ្ចឹងអ្នកនយោបាយគឺគាត់ធ្វើបែបហ្នឹងគឺគាត់ធ្វើជារូបភាពជាជារូបភាពនយោបាយឲ្យបងប្អូនបង្វែរអារម្មណ៍បងប្អូនជនរួមជាតិយើងទាំងអស់អញ្ចឹងអាធនីអាលក់មូលធិមូលបានបំណុលរបស់ធនាគាររបស់រដ្ឋហ្នឹងអាបំណុលរបស់រដ្ឋដែលគេថាចម្ពាក់ជាក់នៅក្នុងធនាគារហ្នឹងគេឲ្យប្រជាពលរដ្ឋឲ្យមហាជនឲ្យមហាជនហ្នឹងវាមាន2រូបបងប្អូនគាត់បើកមុខឲ្យអង្គការពុករលួយរបស់គាត់ចង់លៀងលុយក៏ខ្វក់ចង់ឲ្យបានលុយហ្នឹងផ្ទេរទៅបរទេសគឺត្រូវយកលុយនឹងយកទៅទិញមូលបត្រនឹងយកលុយនឹងទៅទិញនៅមូលបត្របំណុលរបស់លោកហ៊ុនសែននឹងព្រោះឲ្យបានថាមានបំណុលពីព្រោះរហូតមកដល់ពេលនេះអត់មានប្រទេសណាគេឲ្យលោកហ៊ុនសែននឹងខ្ចីទៀតទេសំបីតែចិនលោកហ៊ុនសែនមានកម្រោងខ្ចីដល់ទៅ8000បាទ8000លានដុល្លារអត់ទាន់ឃើញឲ្យមករៀលផងបងប្អូនជនរួមជាតិហេតុអីបានចិនមិនឲ្យបងប្អូនជនរួមជាតិត្រូវយល់ចិនមិនឲ្យថាបើចិនឲ្យមកពីរដ្ឋាភិបាលលោកហ៊ុនសែនអត់មានអត់ stable ទេអត់មានស្ថិរភាពទេពាក្យថាអត់មានស្ថិរភាពគឺមានន័យថាម៉េចបងប្អូនពីព្រោះពេលណាដែលមានដំណោះស្រាយនយោបាយឡើងវិញពេលណាដែលមានគណៈបកប្រឆាំងឡើងវិញនៅពេលនោះបងប្អូនជនរួមជាតិនៅពេលនោះប្រជាពលរដ្ឋនឹងបោះឆ្នោតជូនគណៈបកប្រឆាំងនៅពេលដែលបោះឆ្នោតជូនគណៈប្រឆាំងអញ្ចឹងវាអស់មានគណៈបកប្រជាជនអស់មានលោកហ៊ុនសែនហើយអញ្ចឹងសួរថាអ្នកណាទៅសងចិនអញ្ចឹងចិនអត់ឲ្យទេទៅថានោះជាអំពើខុសច្បាប់ពីព្រោះលោកហ៊ុនសែនមួយអាណត្តិនេះដែលរំលាយគណៈបកប្រឆាំងចោលសហគមន៍អន្តរជាតិគេអត់ទាន់ទទួលស្គាល់ទេគេអត់ទាន់ទទួលស្គាល់ថាលោករដ្ឋាភិបាលលោកហ៊ុនសែនជារដ្ឋាភិបាលស្របច្បាប់បោះបានមានការបោះឆ្នោតពីប្រជាពលរដ្ឋដោយមានបកប្រឆាំងចូលរួមទេអញ្ចឹងហើយអានឹងហើយគេហៅថាស្ថិរភាពនយោបាយនៅក្នុងប្រទេសកម្ពុជាសួរថាបើចិនសំបីតែចិនអួតថាការពារលោកហ៊ុនសែនដល់ទីបញ្ចប់នោះចិនអត់ហ៊ាននឹងឲ្យលុយ8000លានដុល្លារនឹងមកផងអញ្ចឹងមានលោកហ៊ុនសែនមានលុយនៅណាដើម្បីដោះស្រាយបញ្ហាទាំងអស់បើកលុយឲ្យមន្ត្រីរាជការណាចិញ្ចឹមទ័ពណារដ្ឋសាមន្ទីរពេទ្យទាំងអស់សេវាសាធារណៈទាំងអស់វាអត់មានបើអត់មានហើយចឹងជាមធ្យោបាយទី1លោកហ៊ុនសែនបាទមធ្យោបាយទី1គឺគាត់លក់អាមូលបត្រឆែកនៅតែចម្ពាក់របស់រដ្ឋហ្នឹងទៅឲ្យមហាជនជាពិសេសពួកអុកញ៉ាគាត់ដែលគាត់ចុចទាំងអស់គ្នាហ្នឹងថាឯងត្រូវទៅទិញអាណាត្រូវទិញអាណាត្រូវទិញដើម្បីអីដើម្បីរស់ពីមួយដំណាក់កាលរស់ទៅមួយដំណាក់កាលទី2ណាតែនឹងមិនគ្រប់ទេគាត់ត្រូវឲ្យកាត់ប្រាក់ខែមន្ត្រីរាជការទាំងអស់ហ្នឹងគឺប្រមាណបងប្អូនខ្លះ6ខ្លះ7ខែអីចឹងទៅ
អញ្ចឹងអាហ្នឹងបានបញ្ជាក់ថាម៉េចបានន័យថាក្នុងធនាគាររបស់រដ្ឋាភិបាលរបស់រដ្ឋដែលជាធនាគារធំជាងគេការពារធំជាងគេហ្នឹងគឺអត់មានលុយទេអញ្ចឹងបើបងប្អូនណាណាដែលបងប្អូនទាំងអស់ដែលមានលុយច្រើនណានៅក្នុងធនាគារបើបងប្អូនមិនច្បាស់ក្នុងចិត្តណាហើយអត់មានជំនឿយើងអាចទៅយកមុនហើយជឿសាក់បងប្អូនទៅយកបើមិនធនាគារនឹងសួរចោះសួរឡើងបើយកអត់បានទៅទៀតអញ្ចឹងយើងត្រូវតែរកវិធីណាពលរដ្ឋខ្មែរត្រូវតែរកវិធីដើម្បីអីដើម្បីដកលុយរបស់ខ្លួនពីធនាគារមកវិញបាទបងខ្មែរតើអាហ្នឹងបើសិនជាយើងជួយផ្ដល់យោបល់ទៅបងប្អូនប្រជាពលរដ្ឋផងដែលមានលុយនៅក្នុងធនាគារហ្នឹងតើនៅក្នុងកលតិស័កនេះតើគាត់ត្រូវធ្វើយ៉ាងម៉េចឲ្យមានលុយគាត់នៅក្នុងកប៉ាល់ដើម្បីកុំឲ្យប្រឈរហានិភ័យបើសិនជាគាត់យកលុយទៅដាក់នៅធនាគារហើយប្រឈរហានិភ័យដូចនឹងភូមិមាសតើប្រជាពលរដ្ឋហ្នឹងខាតបងអាចខាតបងទេតើជួយបងខែម៉ាជួយផ្ដល់យោបល់ឲ្យប្រជាពលរដ្ឋយើងក្នុងកលតិស័កហ្នឹងផងក្នុងរបបមួយដែលរលំប្រទេសណាក៏ដូចប្រទេសណាក៏ដោយក្នុងរបបមួយដែលរលំគឺលុយចម្ពាក់ឬនៅធនាគារតែអស់គឺគេយកជាមោឃៈឲ្យអត់បានការទេអញ្ចឹងលុយនឹងគឺត្រូវតែកាប់បាត់បង់ហើយទៅបាត់បង់ជាមោឃៈហើយបងខែម៉ាសុំកាត់អត្រង់ហ្នឹងទៀតដូចជាចំនួនលុយណុលខ្ញុំឃើញឯលោកយាយខ្ញុំនៅសល់លុយអាក់អមនឹងច្រើនណាស់ហើយប៉ុន្តែអត់ត្រូវបានចាយទេអាហ្នឹងជាការខាតបង់មួយហើយអញ្ចឹងអាហ្នឹងជាការពិតមែនទេបងបងខែម៉ាបងអាចបកអាចឧទាហរណ៍ចំនួនណានៅក្នុងប្រទេសខ្មែរយើងដែលអ្នកមានចំនួននោះអ្នកមានលុយចំនួននោះត្រូវបានគេប្លន់ហើយទ្រព្យសម្បត្តិរបស់គាត់ត្រូវបានគេចោលអស់ដូចជាចំនួនលុនណុលចំនួនពលពតអីបងខែម៉ាអាចយកឧទាហរណ៍ហ្នឹងប្រាប់ប្រជាពលរដ្ឋបានត្រូវណាស់បងប្អូនសិទ្ធិនៅក្នុងករណីណាក៏ដោយនៅពេលដែលប្រទេសជាតិអត់មានស្ថិរភាពជាពិសេសស្ថិរភាពនៅក្នុងប្រទេសកម្ពុជាសប្តាហ៍នេះជាពិសេសរដ្ឋាភិបាលលោកហ៊ុនសែនសប្តាហ៍នេះវាអត់មានការទទួលស្គាល់ពីសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិគេអត់ទទួលស្គាល់ទេគេអត់មានថាគេនៅតែទាមទារឲ្យលោកហ៊ុនសែនបោះឆ្នោតឡើងវិញណាលោកហ៊ុនសែនបោះឆ្នោតឡើងវិញហើយឲ្យមានគណៈបកប្រឆាំងចូលរួមបើអត់មានគណៈបកប្រឆាំងទេលោកហ៊ុនសែននិងរបបលោកហ៊ុនសែនអត់ស្របច្បាប់ទេអាហ្នឹងគេហៅថារបបដែលអត់មានស្ថិរភាពបើអត់មានស្ថិរភាពបើអ្នករកស៊ីណាក៏ដោយប្រជាពលរដ្ឋណាក៏ដោយទៅរកស៊ីឬយកលុយទៅដាក់នៅធនាគារនោះនឹងខាតបង់ហើយខាតបង់នៅពេលដែលមានការរៀបចំបោះឆ្នោតត្រឹមត្រូវឡើងវិញគឺប្រជាពលរដ្ឋត្រូវបដូររបបហ្នឹងហើយប្រជាពលរដ្ឋត្រូវបដូររបបហ្នឹងរបបក្រោយគេថាណូពីព្រោះអ្វីដែលលោកហ៊ុនសែនធ្វើវាខុសច្បាប់បាទលោកហ៊ុនសែនធ្វើខុសច្បាប់ហើយមិនមែនត្រឹមប្រជាពលរដ្ឋយើងទេសំបីតែបរទេសជាច្រើនកំពុងតែភ័យហើយឈប់ឲ្យលោកហ៊ុនសែនខ្ចីលុយហើយឈប់ឲ្យលោកហ៊ុនសែនជាពិសេសមហាមិត្តរបស់គាត់ជាពិសេសចិនយួនហ្នឹងគឺឈប់ឲ្យលោកហ៊ុនសែនខ្ចីលុយហើយបើលោកហ៊ុនសែនមិនខ្ចីលុយអញ្ចឹងឯងបានគាត់ឲ្យរដ្ឋាភិបាលរបស់គាត់ហ្នឹងណាក៏ឲ្យក្រសួងសេដ្ឋកិច្ចហ្នឹងគាត់ថាម៉េចឥឡូវនេះប្រទេសកម្ពុជាងាកលែងខ្ចីលុយខ្ចីលុយគេមិនបានខ្ចីលុយបរទេសមិនបានណាថាឥឡូវដើម្បីនិយាយយកបងថាប្រជាពលរដ្ឋយើងងាកថារដ្ឋាភិបាលងាកមកប្រើប្រាស់ធនធានលុយនៅក្នុងស្រុកវិញណាប្រើប្រាស់ធនធានលុយនៅក្នុងស្រុកវិញឥឡូវយើងមើលសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាតើពឹងពាក់លើអីពឹងពាក់នៅលើទេសចរហើយសួរថាទេសចរមានប្រមាណឥឡូវនៅក្នុងប្រទេសកម្ពុជាស្ថាប័នទាំងអស់ទាំងជុំវិញអង្គរវត្តទាំងនៅកំពង់សោមសួរថាចិនមកធ្វើទៀតទេគេមកធ្វើសំណង់នឹងទេគេមកកសាងគេមកធ្វើអីនឹងទៀតទេអត់ទេអត់មានឃើញទាំងអស់អញ្ចឹងអាចចំណូលនៅក្នុងស្រុកហ្នឹងវាអត់មានខាងទេសចរហ្នឹងក៏អត់មានខាងកសិកម្មហ្នឹងក៏អត់ទៅទៀតស្អីក៏អត់ដែរបើមិនដូច្នេះទេលោកហ៊ុនសែនមិនបង្ខំឲ្យក្រសួងសេដ្ឋកិច្ចកាត់លុយប្រជាពលរដ្ឋយើងទេកាត់លុយមន្ត្រីរាជការទាំងអស់ទេតែនេះគឺជាការមិនគោរពសិទ្ធិរបស់ពលរដ្ឋខ្លួនណាយើងទៅធ្វើការយើងត្រូវតែទទួលប្រាក់ខែឥឡូវលោកហ៊ុនសែនមិនត្រឹមតែកម្មករតែគេបិទរោងចក្រនេះសំបីតែមន្ត្រីរាជការនៅក្រោមអំណាចផងគាត់ហ្នឹងក៏គាត់កាត់ប្រាក់ខែដែរហើយសួរថាតើវាអាចរស់នៅទៅដល់ពេលណាហើយបកមកសំណួរបងប្អូនវិញថាយើងឃើញហើយនៅក្នុងរបបលន់ណុលនៅក្រៅពីផ្ដួលរលំដោយសារតែរបបប៉ុលពតដោយសារតែខ្មែរក្រហមវាយចូលមកយើងឃើញទរពសម្បត្តិទាំងអស់ណាសំបីតែផ្ទះខ្លួនឯងស្អីទាំងអស់ក៏ត្រូវបាត់បង់ដែរណាក៏ត្រូវបាត់បង់ដែរអញ្ចឹងរបបមួយកាលណាគេផ្លាស់ប្ដូររបបយើងឃើញថាអ្វីដែលខុសច្បាប់ជាពិសេស
នៅក្នុងប្រព័ន្ធធនាគារហ្នឹងគឺធ្វើឲ្យវាអត់បានការទាំងអស់អញ្ចឹងបើបងប្អូនយល់ស្ថានភាពបែបនេះតាមកលៈទេសៈបែបនេះមិនគួរទុកលុយនៅក្នុងធនាគារទេណាមិនគួរទុកលុយនៅក្នុងធនាគារទេយើងឃើញនៅប្រទេសភូមាគឺអត់មានឯណាសង្ឃឹមថាមានរឿងហ្នឹងកើតឡើងឯងស្រាប់តែកើតឡើង overnight កណាក៏តែមួយយប់ណាគឺចាប់ពីម៉ោង3យប់ទៅណាស្តៀងពីម៉ោង3យប់ទៅយើងឃើញប្រជាពលរដ្ឋនៅភូមិដកលុយអត់ទាន់ឯងឥឡូវហ្នឹងរដ្ឋាភិបាលភូមិយោធាភូមិហ្នឹងបានបិទណាបានបិទបង្ខំបិទទ្វារធនាគារទាំងអស់បណ្ដិញរោគេហៅថាបុគ្គលិកធនាគារនាយកធនាគារស្អីស្អីទាំងអស់ហ្នឹងបិទចោលទាំងអស់ដូច្នេះបញ្ហានៅភូមិនឹងត្រូវនឹងត្រូវយើងមើលឃើញនៅក្នុងបន្តិចទៀតមិនយូរទេតែមួយខែពីរខែទៀតយើងនឹងឃើញលទ្ធផលហើយថាតើវានឹងទៅរលំយ៉ាងណាបើគាត់មិនងាកមករកលទ្ធិប្រជាធិបតេយ្យវិញមិនដោះលែងលោកស្រីអង្សាទូជីជាបន្តមកមកខេមខ្ញុំភ្ជាប់ទៅនៅភូមិបន្តិចទៀតឲ្យខ្ញុំមើលទៅក្នុងរដ្ឋាភិបាលនៅក្នុងប្រទេសអាស៊ីនិងប្រទេសជប៉ុនជប៉ុនក៏កាន់ជំហររឹងមាំឲ្យភូមិបែរទៅប្រជាធិបតេយ្យវិញហើយប្រទេសឥណ្ឌូនេស៊ីដែលប្រទេសដែលធំជាងគេដែលធំនៅក្នុងអាស៊ីលំដាប់ធំជាងគេនៅក្នុងអាស៊ីណាក៏បានជំរុញឲ្យប្រទេសភូមានឹងងាកទៅពិនិត្យធម្មនុញ្ញរបស់អាស៊ាននៃនឹងសិង្ហបុរីអីដូចបងខេមានិយាយបាញ់មិញយើងបែរទៅប្រទេសចិនវិញបែរទៅប្រទេសចិនដំបូងចិនអត់បញ្ចេញមតិទេក៏ប៉ុន្តែចិនឥឡូវនេះគឺបញ្ចេញមតិឲ្យរកវិធីដោះស្រាយគ្នាព្រោះអីចិនមើលឃើញថាបើសិនជារដ្ឋាភិបាលភូមានឹងវាធ្វើនយោបាយនឹងគឺធ្វើឲ្យខាតប្រយោជន៍ចិនធំហ่ะដោយសារអីចិនមានគម្រោងច្រើនណាស់អេបងខេមាចិនមានគម្រោងច្រើនជាមួយនឹងរដ្ឋាភិបាលភូមិហើយប្រទេសជាប់គ្នាផងដូចជាគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយជំរងពហុឧស្ម័នអីហើយនឹងគម្រោងច្រើនទៀតជាមួយនឹងភូមិបើរដ្ឋាភិបាលភូមិរដ្ឋាភិបាលយោធាបិទទ្វាររយៈពេលមួយឆ្នាំដូចជាដែងមេតបដែលបានផ្លន់អំណាចពីភូមិហើយអេមេតបនឹងបានធ្វើឲ្យខាតផលប្រយោជន៍ចិនហ្នឹងក៏ប៉ុន្តែខ្ញុំមើលមកជុំទៀតឬក៏សម្ដីរបស់ចិនហ្នឹងគ្រាន់តែជាឆាកល្ខោនដើម្បីបន្លំភ្នែកអង្គការសហជាតិទេការធ្វើរដ្ឋប្រហាររបស់ភូមានេះគឺអ្នកនៅពីក្រោយគឺចិនដោយការធ្វើរដ្ឋប្រហារនៅកម្ពុជាដែលអ្នកនៅពីក្រោយគឺចិនដូចគ្នាកាលពីឆ្នាំ2017ហ្នឹងគឺអ្នកនៅពីក្រោយរបស់ហ៊ុនសែនហ្នឹងគឺចិនដែរខ្ញុំគិតថាបើសិនជាចិនប្រទេសចិនឃើញមើលទៅហាក់ដូចជាខាតនៅការបង្ហូរឧស្ម័ននៅផ្លូវមួយខ្សែក្រវ៉ាត់មួយក៏ប៉ុន្តែចិនបានឥទ្ធិពលទៅលើភូមិបាត់ហើយដោយសារអីចិននៅកາງភូមិហើយចិននឹងលួចធនធានធម្មជាតិរបស់ភូមិក៏គ្រឹកក្រែងដូចមុនភូមិខ្លាយជាប្រទេសឯករាជ្យទៀតតើហ្នឹងអាចទៅរួចទេតែបងខែម៉ាតើជាការបោកអន្តរជាតិរបស់ចិនហ៎បាទទី1ទៅមិនរួចទេការដាក់ប្រទេសភូមិនៅក្នុងរយៈពេល1ឆ្នាំនេះតាមការទស្សន៍ទាយរបស់អ្នកជំនាញនៅក្នុងពិភពលោកគេថាទៅមិនរួចទេដោយសារតែសន្ទុះអសាតែសន្ទុះការគ្រប់គ្រងពីសហគមន៍អន្តរជាតិពីព្រោះលោកស្រីអង្សានជីជា JLP Nobel សន្តិភាពណាជា Nobel សន្តិភាពហើយមានការគោរពពីពិភពលោកទាំងមូលហើយដូច្នេះហើយយើងឃើញគ្រាន់តែមួយថ្ងៃភ្លាមពិភពលោកទាំងមូលធ្វើការថ្កោលទោសហើយបានរួមគ្នាមិនមែនធ្វើការថ្កោលទោសតែឯងតែឯងទេគឺតែអសារដែលសហគមន៍អន្តរជាតិចេញមកនោះគឺរួមគ្នាគឺធ្វើឲ្យមានការសាមគ្គីគ្នាដើម្បីរកវិធានការចាត់វិធានការទៅលើប្រទេសភូមាដូច្នេះមិនដល់មួយឆ្នាំទេខ្ញុំមើលឃើញមិនលើសពី6ខែទេយើងមិនលើសពី6ខែទេនោះប្រទេសភូមានឹងមានរបបថ្មីមួយហើយប្រជាពលរដ្ឋភូមាក៏អត់នៅស្ងៀមដែរយើងឃើញទោះបីគេផ្ដាច់ទូរស័ព្ទព្រោះប្រៃគេផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតឥឡូវហ្នឹងតាក់ទងគ្នាអត់បានទេពីភូមិមួយទៅភូមិមួយពីសង្កាត់មួយទៅសង្កាត់មួយគឺតាក់ទងអត់បានទេប៉ុន្តែគេមានសញ្ញាគោះផ្អល់គោះតឡោបាទគោះឆ្នាំងគោះស្អីចឹងទៅដើម្បីឲ្យស៊ីផ្លេម៉ូតូអីចឹងទៅដើម្បីឲ្យដឹងថាយើងនៅតែរើបំរាស់បាទរើបំរាស់អញ្ចឹងចលនាពីក្នុងប្រទេសភូមាផងប្រជាពលរដ្ឋនៅភូមាហើយប្រជាពលរដ្ឋនៅក្រមនៅប្រទេសថៃនៅប្រទេសនៅប្រសុំបែនៅអូស្ត្រាលីហ្នឹងក៏គេធ្វើការតវ៉ាទាមទារអីដែរដូច្នេះយើងឃើញថាมันអាចទៅរួចទេប្អូនសិទ្ធិមួយឆ្នាំរបស់ភូមាដើម្បីរៀបចំប្រទេសនឹងទៅមិនរួចទេយើងឃើញនឹងមានការដោះលែងក្នុងពេលឆាប់ៗនេះហើយមិនយូរទេពីព្រោះសហគមន៍អន្តរជាតិទាំងមូលបាទបងខាងណាខ្ញុំមើលឃើញក្នុងចំណុចហ្នឹងបើសិនជា
ូមាត្រូវដួលរលំទៅភូមារបបយោធាត្រូវដួលរលំតើវាអាចប៉ះអធិពលទៅដល់របបហ៊ុនសែននេះនឹងដួលរលំបន្ទាប់ហេហើយបន្ទាប់មកអាចខៃឯងនៅក្នុងអាស៊ីព្រោះខ្ញុំមើលឃើញចេះអធិពលដែលរដ្ឋបហាទាំងអស់ហ្នឹងគឺចិនជាអ្នកនៅពីក្រោយអស់ប៉ុន្តែចិនឥឡូវនេះគឺកំពុងតែទៅដល់ខ្ចោះខ្លួនឯងតើបើសិនជាហើយអាមេរិកឥឡូវកំពុងតែឡើងចាងខ្លាំងហើយដែលមានអ្នកជំនាញខាងផ្នែកនយោបាយការបរទេសជាអ្នកដឹកនាំទៀតតើមើលទៅតើនយោបាយប្រជាធិបតេយ្យនៅក្នុងអាស៊ីអាចផ្ដាច់ពូជកុម្មុយនីសនៅក្នុងអាស៊ីបានទេក្នុងឆ្នាំ2021លោកខាម៉ាបាទវានឹងអាភូមិទី1គេបដូរភូមិមុនគេភូមិនឹងដួលភូមិនឹងមិនអាចអំណាចនឹងមិនអាចធ្លាក់ទៅលើមេដឹកនាំផ្ដាច់ការទេពីព្រោះពិភពលោកទៅមុខដោយខ្ញុំបានលើកខាងដើមអញ្ចឹងបានរួមគ្នាដើម្បីដោះស្រាយបញ្ហាភូមិអញ្ចឹងហើយបានលោកហ៊ុនសែនបានហាមប្រាមណាហាមប្រាមគណៈបព្វជិជនទាំងមូលថាកុំឲ្យតមាត់តតាំងក្នុងកលៈទេសៈនេះយើងសង្ងំស្ងៀមសិនកុំឲ្យតមាត់តក៏ជាមួយនឹងគណៈបកប្រឆាំងព្រោះបើតមាត់តកនឹងគណៈបកប្រឆាំងខ្លាចវារៀលដាលខ្លាចសហគមន៍អន្តរជាតិលើករបៀបវារៈនៅប្រទេសកម្ពុជានឹងយកទៅនិយាយបើណាគេលើកយកទៅនិយាយអានឹងវាត្រូវតែមានចំណាត់ការធំចំណាត់ការខ្ពស់នៅក្នុងការចាត់ការនៅក្នុងខ្នាតអន្តរជាតិអញ្ចឹងលោកហ៊ុនសែនគាត់ភ័យគាត់មិនឲ្យប្រជាពលរដ្ឋមិនឲ្យគណៈបកជាពិសេសសកម្មជនគណៈបកគេហៅថាប្រជាជននឹងទេអ្នកដែលលេង Facebook ស្អីអ្នកស្អីនឹងគាត់ហាមទាំងអស់នៅក្នុងប្រទេសកម្ពុជានឹងហាមថាមិនឲ្យតបតទៅនឹងគណៈបកប្រឆាំងជាពិសេសគណៈបកសង្គ្រោះជាតិទេអញ្ចឹងឲ្យធ្វើការស្ងាត់ស្ងៀមស្ងាត់ស្ងៀមនឹងចាំប្រទេសភូមាដោះស្រាយរួចសុំកាត់អានឹងតិចតើមើលទៅអាចធ្វើបានទេហ៊ុនសែននៃសកម្មជនរបស់ហ៊ុនសែនព្រោះខ្ញុំឃើញហ៊ុនសែននិយាយតាំងពីយូរមកហើយប្រហែលជាជិត10ឆ្នាំហើយរឿងថាមិនតបតមិនឆ្លើយឆ្លងជាមួយគណៈបកប្រឆាំងក៏ប៉ុន្តែសកម្មជនរបស់ហ៊ុនសែនហើយនិងក្រុមហ៊ុនសែនហើយរហូតដល់ហ៊ុនសែនបង្កើតគេហៅថាក្រុមប្រតិកម្មរហ័សដែលដឹកនាំផៃសិផានឯនេះទៀតអានឹងតើជាការពិតទេសម្ដីរបស់ហ៊ុនសែនមើលទៅអាចទៅរួចទេលោកខាម៉ាបាទជាការពិតបងប្អូនជនរួមជាតិយើងត្រូវសង្កេតអញ្ចេះនៅក្នុងប្រវត្តិសាស្ត្រយើងហ៊ុនសែនបានធ្លាប់និយាយហើយថានៅពេលដែលលោកសំរងស៊ីដកបង្គោលព្រំដែននៅខេត្តស្វាយរៀងនោះវៀតណាមខឹងខ្លាំងណាស់ខឹងខ្លាំងមែនទែនបានបញ្ជាឲ្យលោកហ៊ុនសែនដាក់ទោសយកលោកសំរងស៊ីទៅកាត់ទោសឲ្យនិរទេសមិនឲ្យចូលស្រុកវិញណាចំនួនប្រហែលជិត4ឆ្នាំហើយលោកសែនបានថាបើគាត់សញ្ញេឲ្យសំរងស៊ីចូលវិញគាត់នឹងកាត់ដៃគាត់ចោលឯណាគាត់កាត់ដៃឯសួរថាទៅ2013លោកសំរងស៊ីចូលទៅវិញសួរថាលោកហ៊ុនសែននៅមានដៃពីរតដែរណាណាលោកហ៊ុនសែនថាបើគាត់ការពារព្រៃឈើមិនគាត់កាត់កឥឡូវរហូតបរិបទនេះយើងមើលឃើញអង្គការបរិស្ថានពិភពលោកបានមើលឃើញថាព្រៃឈើកម្ពុជាអស់ហើយសោះឃើញក៏លោកហ៊ុនសែនមិនដែរយកកបិតទឹកចិត្តកគាត់ផងណាបាទដូច្នេះអ្វីដែលលោកហ៊ុនសែនថាអ្វីដែលលោកហ៊ុនសែននិយាយពិភពលោកក៏គេដឹងដែរសម្បីអ្នកការទូតពិភពលោកគេបាននិយាយថាលោកហ៊ុនសែនគឺជាមនុស្សដែលមានសតិមិននឹងនៅហើយបើមិននឹងនៅហើយបើយើងស្ដាប់តែគាត់អញ្ចឹងថ្ងៃនេះគាត់និយាយចេះថ្ងៃនោះគាត់និយាយចេះឥឡូវខ្ញុំលើកឧទាហរណ៍មួយចាស់ប្រហែលជាបងប្អូនពលរដ្ឋយើងណាបងប្អូនពលរដ្ឋធ្លាប់បានឮសម្ដីគាត់ហើយគាត់ថាម៉េចគាត់ថាគាត់នឹងមិនយកប្រជាពលរដ្ឋខ្មែរធ្វើជាសត្វកណ្ដោឬធ្វើជាសម្រាមឲ្យគេពិសោទេណាឥឡូវមិនទាន់បានមួយខែផងចិនមកធ្វើទស្សនកិច្ចនៅអាស៊ានណារដ្ឋមន្ត្រីការបរទេសចិនមកធ្វើទស្សនកិច្ចនៅអាស៊ានហ៊ុនសែនទទួលយកភ្លាមទទួលថាចិននឹងឲ្យគេហៅថាវ៉ាក់សាំងណាវ៉ាក់សាំងដែលផលិតនៅចិនហ្នឹងគឺផលិតមិនមែនដោយរដ្ឋាភិបាលចិនទេបងប្អូនគឺផលិតដោយក្រុមហ៊ុនចិនទៅទៀតណាហើយដើម្បីអីពីព្រោះអីលោកហ៊ុនសែនទទួលយកភ្លាមណាមកលៀនដោះចិនឲ្យគឺអត់ហ៊ានបដិសេធទេចិនឲ្យគឺដើម្បីអីប៉ុន្តែលោកហ៊ុនសែនដូចកូនក្មេងអញ្ចឹងដូចកូនក្មេងខ្ញុំត្រូវថាអ្នកនយោបាយគឺយើងត្រូវតែម៉ត់ចត់យើងត្រូវតែច្បាស់លាស់យើងធ្វើអ្វីពីព្រោះយើងជាអ្នកនយោបាយយើងជាកំណត់ឲ្យប្រទេសជាតិនឹងទៅคล้ายទៅជាប្រទេសនីតិរដ្ឋរៀបចំសង្គមឲ្យទៅជាប្រទេសនីតិរដ្ឋគោរពច្បាប់ទាំងអស់គ្នាណាឲ្យប្រទេសនឹងមានច្បាប់មានទម្លាប់មិនមែននៅលើមាត់លោកហ៊ុនសែនចេតថាអញ្ចឹងទេឥឡូវយើងមើលប្រូតូកូលរបៀបដែលគេធ្វើឆ្នាំវាក់សាំងហ្នឹងណាគាត់និយាយតាំងពីដើមបងប្អូនជនរួមជាតិដឹងហើយឥឡូវគាត់មកថាម៉េច
ឥឡូវបើសិនជាបងអូប្រេតអាចចាក់សម្ដីលោកហ៊ុនសែននឹងយើងស្ដាប់ទាំងអស់គ្នាតើរឿងនឹងវាយ៉ាងម៉េចតើយើងចេះតែថាឬយ៉ាងម៉េចបាទបាទអាចចាក់បានបាទសូមបងចាក់ហើយយើងហើយអញ្ចឹងបានយើងថាគាត់ថាម៉េចគាត់ថាឥឡូវឲ្យយកទៅចាក់ពេទ្យនឹងមុនសិនទៅបានចាក់គាត់បើមិនអញ្ចឹងគេគាត់ទេលហ្វូនទៅសួរប្រធានាធិបតីសិង្ហបុរីបើមិនអញ្ចឹងគេគាត់ទេលហ្វូនទៅសួរប្រធានាធិបតីនៅប្រទេសឥណ្ឌូនេស៊ីថាតើពួកគេហ៊ានចាក់ហើយឬនៅណាហើយតែអ្នកដែលចាក់នោះគេពេទ្យដែលមកចាក់នោះពេទ្យខ្លួនឯងចាក់ហើយឬនៅនេះជាសម្ដីអត់បាទលោកលោកខាងតែឥឡូវនេះដូចឮសូគាត់និយាយថាគាត់នឹងចាក់មុនគេមែនទេបាទណូគាត់ថាគាត់ឲ្យគាត់នឹងពេលដែលមកដល់ខែ2នេះណាគាត់នឹងទៅទទួលមុនគេហើយឲ្យពេទ្យដែលយកមកចាក់គាត់នោះចាក់សិនណាឲ្យពេទ្យយកមកចាក់គាត់នោះចាក់សិនអញ្ចឹងវាអត់បាទហ្នឹងគឺជាមនុស្សដែលអត់មានការទទួលខុសត្រូវខ្ញុំប្រាប់ថាប្រទេសណាក៏គេខំរកវ៉ាក់សាំងដែរសំបីនៅប្រទេសអូស្ត្រាលីគេរកឃើញ2 3មុខហើយប៉ុន្តែអ្វីដែលគេមិនអាចបញ្ចេញនឹងទទួលស្គាល់បានដោយសារអីដោយសារការរកឃើញនោះវាអត់មានអ្នកដែលស្ម័គ្រចិត្តទៅចាក់ពិសោធន៍មើលសិនពីព្រោះគេអត់ដឹងគេចាក់លើសត្វណាអក្សររបស់សត្វសភាវៈរបស់សត្វវាអត់ដូចមនុស្សទេតើណាចាក់ទៅលើសត្វវាមានប្រសិទ្ធភាពប៉ុណ្ណាអីប៉ុណ្ណាប៉ុន្តែយកមកចាក់លើមនុស្សវាអត់មានអ្នកទៅឲ្យគេពិសោធន៍ស្ម័គ្រចិត្តទៅល្មមហើយមិនមែនម្នាក់ពីរអ្នកទេគឺមនុស្សច្រើនអ្នកណាដើម្បីទៅចាក់ឲ្យគេតាមដានមនុស្សនឹងទៀតតាមរយៈពេលឃើញនេះក្នុងការកូវីដនឹងជាង1ឆ្នាំហើយបងប្អូនជឿរំយើងកើតជាង1ឆ្នាំហើយហើយវ៉ាក់សាំងយើងរកមិនទាន់បានច្បាស់លាស់នៅឡើយទេតែលោកហ៊ុនសែនឃើញនេះអត់មានទេសូម្បីតែក្រុមហ៊ុននៅប្រទេសអូស្ត្រាលីហ្នឹងអត់ហ៊ានចេញវ៉ាក់សាំងនឹងឲ្យមហាជនទេមិនថាអត់ឲ្យមហាជនទេពីព្រោះគេត្រូវទៅរកទី1កាលណាគេរកឃើញហើយគេទៅធ្វើពិសោធន៍ទៅលើសត្វណាសត្វហ្នឹងគ្រាន់តែគេធ្វើដើម្បីឲ្យមានការទស្សន៍ទាយថាតើកម្រិតនៃការទស្សន៍ទាយនឹងវាខុសគ្នាប៉ុណ្ណានៅពេលដែលគេធ្វើសត្វនៅលើសត្វមានបានជោគជ័យហើយគេធ្វើលើពិសោធន៍នៅលើមនុស្សទៀតហើយមនុស្សនៅធ្វើពិសោធន៍សួរថាអ្នកណាទៅធ្វើពិសោធន៍ហើយមុននឹងគេត្រូវអ្នកដែលធ្វើពិសោធន៍ណាគេត្រូវចុះហត្ថលេខាថាបើមានរឿងបញ្ហាអ្វីគេអត់ទទួលស្គាល់ទេពីព្រោះយើងបានបរិច្ចាគជីវិតយើងដើម្បីឲ្យអ្នកវិទ្យាសាស្ត្រវេជ្ជសាស្ត្រហ្នឹងធ្វើការស្រាវជ្រាវយកថ្នាំហ្នឹងទៅប្រើប្រាស់ឲ្យមនុស្សចំនួនក្រោយក្រោយទៀតអញ្ចឹងមុននឹងយើងទៅធ្វើពិសោធន៍នៅក្នុងប្រទេសដែលគេនីតិរដ្ឋណាបងប្អូនជនរួមជាតិគឺយើងជាអ្នកពិសោធន៍យើងទៅនឹងគឺយើងជាអ្នកស្ម័គ្រចិត្តយើងជាអ្នកស្ម័គ្រចិត្តថាតើនៅពេលដែលមានប្រតិកម្មឬអ្វីកើតឡើងនៅអនាគតយើងអត់មានប៉ណ្ណឹងផ្ដោតគេទេយើងអរគុណណាយើងអរថាយើងបរិច្ចាគជីវិតយើងសរីរាង្គកាយយើងទាំងអស់ដើម្បីឲ្យអ្នកវិទ្យាសាស្ត្រអ្នកវិទ្យាសាស្ត្រផ្នែកវិទ្យាសាស្ត្រនឹងធ្វើយកទៅដកពិសោធន៍ដើម្បីយកទៅកែតម្រូវយកទៅការពារជីវិតមនុស្សចំនួនក្រោយក្រោយទៀតអញ្ចឹងនៅក្នុងប្រទេសគេជឿលឿនអញ្ចឹងដូចថាមនុស្សម្នាក់ម្នាក់មុននឹងស្លាប់ទៅគេសិតតែមានកិច្ចសន្យានៅណាយើងដាក់កិច្ចសន្យាជាមួយរដ្ឋនៅពេលដែលយើងស្លាប់ទៅយើងឲ្យអីយើងឲ្យបេះដូងយើងឲ្យកលៀនឲ្យអីឲ្យទៅមន្ទីរពេទ្យណាឲ្យទៅមន្ទីរពេទ្យដើម្បីគេយកសរីរាង្គកាយយើងទៅជួយអ្នកដែលរងគ្រោះនោះអញ្ចឹងយើងឃើញថាលោកហ៊ុនសែនគាត់យកខ្មែរយើងទៅធ្វើពិសោធន៍ឲ្យចិនធ្វើពិសោធន៍ពីព្រោះឲ្យមិនបានខ្ញុំថាឲ្យចិនធ្វើពិសោធន៍ពីព្រោះអវសាំងនឹងនៅស្រុកចិនអត់ទាន់មានធ្វើពិសោធន៍ទេហើយអង្គការសហវិជាតិក៏គេអត់ទទួលស្គាល់ហេតុអីបានមានអង្គការសហវិជាតិណាផ្នែកទទួលបន្ទុកផ្នែកគេហៅថា World Health Organization និងអង្គការសុខភាពពិភពលោកហ្នឹងណាអង្គការសុខភាពពិភពលោកហ្នឹងមិនមែនជាអ្នកជំនាញតែមកមួយតាមប្រទេសទេបើអញ្ចឹងគេមិនមែនឲ្យតំណាងលើនៅ UN ទេណាបើថាអស់មកតែពីចិនអញ្ចឹងអាណាមកពីចិនដោយសារខ្សែគេទទួលស្គាល់ទាំងអស់ទេទោះបីមកពីអាមេរិកក៏ដោយទោះបីមកពីប្រទេសណាក៏ដោយត្រូវតែបើអាមេរិកធ្វើនៅជោគជ័យហើយអញ្ចឹងត្រូវតែយកមកឆ្លងនៅក្នុងអង្គការសុខភាពពិភពលោកនឹងអង្គការអ្នកជំនាញអង្គការពិភពលោកគឺជាអ្នកដែលមានសមត្ថភាពមកពីគ្រប់ប្រទេសដែលគេជ្រើសរើសដែលមកធ្វើការនៅនឹងដើម្បីយកមកពិសោធន៍ឲ្យច្បាស់លាស់មុននឹងគេអនុញ្ញាតឲ្យប្រទេសផ្សេងៗទៀតពីព្រោះ
ប្រទេសផ្សេងផ្សេងទៀតដូចជាប្រទេសតូចតាចអីហ្នឹងគេអត់មានអ្នកជំនាញទេខ្មែរអត់មានអ្នកជំនាញឡាវអត់មានអ្នកជំនាញភូមិអត់មានអ្នកជំនាញអញ្ចឹងហើយបានគេឲ្យអង្គការសុខភាពពិភពលោកហ្នឹងជាអ្នកទទួលខុសត្រូវណាជាអ្នកទទួលខុសត្រូវនៅពេលណាប្រទេសណាមួយរកឃើញត្រូវយកលទ្ធផលហ្នឹងមកយកមកផ្ទៀងផ្ទាត់ឲ្យអង្គការសុខភាពពិភពលោកហ្នឹងគឺគេមានអ្នកវិទ្យាសាស្ត្រវិទ្យាសាស្ត្រផ្នែកវិទ្យាសាស្ត្រវិទ្យាសាស្ត្រពេទ្យដែលមានការទទួលស្គាល់លើពិភពលោកហ្នឹងយកមកវាយតម្លៃយកមកឆែកមើលថាតើអាហ្នឹងវាត្រឹមត្រូវអញ្ចឹងមែនអត់ណាដើម្បីយកទៅចែកចាយពេញពិភពលោកហ្នឹងឲ្យគេប្រើប្រាស់តើចិននេះសួរថាវាឆ្លងហើយឬនៅរឿងអីហ៊ុនសែនឲ្យប្រជាពលរដ្ឋខ្មែរឥឡូវគាត់ភ័យគាត់ខ្លាចប្រជាពលរដ្ឋខ្មែរណាដំបងចិនឲ្យដំបងចិនគាត់ឲ្យបងប្អូនជនរួមជាតិដំបងចិនគាត់ឲ្យមកលៀនមកគាត់ថាដល់បីកម្ដៅចិនខឹងយើងទទួលមកសិនណាឥឡូវឆ្នាំចិត្តមកដល់ហើយគាត់ថាចុំឥឡូវធ្វើម៉េចទៅបើមកចាក់ប្រជាពលរដ្ឋយើងមកលៀនដោះមិនលោអាមកទៅប្រតិកម្មយ៉ាងម៉េចទៅហ៊ុនសែនមិនជាជន់ក្បត់ជាតិមកជន់ទៀតហើយលក់ដីផងសម្រាប់ប្រជាពលរដ្ឋផងកាត់ព្រំដែនគេហៅថាវាក់សាំងចិនមកដល់ដំបូងខ្ញុំចេញទៅពលរដ្ឋដើម្បីទទួលជាការហើយខ្ញុំនឹងទទួលដល់ប្រជាពលរដ្ឋនៅវាក់សាំងទី1បាត់ផ្ោះតាងដូចក៏ប៉ុន្តែឥឡូវនេះបញ្ហាកើតឡើងនៅក្រំថាដូចគ្នាដូចគ្នាអញ្ចឹងអ្នកណាដែលចាក់ឲ្យយើងគាត់ថាគាត់រកមកបើអ្នកចាក់វាក់សាំងឲ្យយើងមិនតាន់បានទទួលបានតាមផងតើមានហ៊ានចាក់ខ្លួនវាឬទេនេះជាបញ្ហាហ៊ានចាក់ខ្លួនវាប៉ែតចិនហ៊ានចាក់ខ្លួនឯងទេចាំសួរទៅឆ្នាំចិត្តមកដល់ទីទៀតតាមខាងសង្គមនយោបាយរដ្ឋតីសង្គមដែលធ្វើម៉េចនឹងប្រធាននៃទៅប្រដៃឥណ្ឌូនេស៊ីចាក់ដល់ប្រជាពលរដ្ឋគាត់កំពុងចាក់វ៉ាក់សាំងគាត់កំពុងប្រភ័យខ្លួនគាត់អញ្ចឹងបានន័យថាគូប៉ែតចាក់វ៉ាក់សាំងឲ្យគាត់នោះបានទទួលវ៉ាក់សាំងហើយនៅដូចកូនក្មេងអញ្ចឹងគាត់អត់មានការទទួលខុសត្រូវទេអ្វីដែលលោកហ៊ុនសែនធ្វើគឺអត់មានការទទួលខុសត្រូវទាំងតតែសោះអញ្ចឹងចាំស្ដាប់ប្រសាសន៍គាត់របស់យើងនិយាយនេះឃើញប្អូនរកឃើញនេះបាទបាទសុំប្អូនបើកបាទបើកឲ្យបងប្អូនពលរដ្ឋយើងដល់ប៉ុណ្ណឹងបាទអញ្ចឹងសូមអូប៉េរ៉ាទ័រជួយចាក់សម្លេងរបស់ហ៊ុនសែនដែលនិយាយពីរឿងកូវីដហ្នឹងតិចដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងបានដើម្បីទទួលតកុំឲ្យថាអីយើងចេះចាក់ហើយថាវ៉ាក់សាំងចិនមកដល់ដំបូងខ្ញុំចេញទៅពលរដ្ឋយើងដើម្បីទទួលហើយខ្ញុំនឹងទទួលលោកអូប៉េរ៉ាទ័រនៅវ៉ាក់សាំងទី1ក៏ប៉ុន្តែឥឡូវនេះបញ្ហាកើតឡើងនៅត្រង់ថាអ្នកណាដែលចាក់ឲ្យយើងហៅលោកបើអ្នកចាក់វ៉ាក់សាំងឲ្យយើងមិនតាន់បានទទួលវ៉ាក់សាំងផងតើធ្វើម៉េចនេះជាបញ្ហាចាំសួរទៅខាងសង្គមនយោបាយរដ្ឋតីសង្គមនិងប្រធាននៃទៅប្រទេសឥណ្ឌូនេស៊ីតើគាត់បានចាក់វ៉ាក់សាំងគូប៉ែតចាក់វ៉ាក់សាំងឲ្យគាត់នោះបានទទួលវ៉ាក់សាំងហើយនៅបើសិនជាអត់តាន់បានទទួលវ៉ាក់សាំងហើយវាជាគាត់ចាក់ខ្ញុំក៏ធ្វើតាមគាត់ប៉ុន្តែបើសិនជាគាត់ថាឲ្យគ្រូពេទ្យទៅចាក់ឲ្យគាត់នេះត្រូវតែចាក់វ៉ាក់សាំងមុនខ្ញុំក៏ត្រូវធ្វើតាមគាត់ដែរយកប្រធាននាយកប្រដ័យសូកូវីរបស់ឥណ្ឌូនេស៊ីនិងនាយករដ្ឋមន្ត្រីលីសូឡុងរបស់កម្ពុជាធ្វើជាឧទាហរណ៍ជាហើយថាវ៉ាក់សាំងចិនមកដល់ដំបូងខ្ញុំចេញទៅពលឿនទៀតដល់បីទទួលហើយខ្ញុំនឹងទទួលនៅវ៉ាក់សាំងទី1ក៏ប៉ុន្តែឥឡូវនេះបញ្ហាកើតឡើងនៅត្រង់ថាអ្នកណាដែលចាក់ឲ្យយើងបើអ្នកចាក់វ៉ាក់សាំងឲ្យយើងមិនតាន់បានទទួលវ៉ាក់សាំងផងតើធ្វើម៉េចនេះជាបញ្ហាចាំសួរទៅខាងសង្គមនយោបាយរដ្ឋតីសង្គមបាទឃើញទេបងប្អូនជនរួមជាតិមិនមែនថាគាត់មិនដឹងទេគាត់ជាអ្នកនយោបាយគាត់កំពុងតែលេងនយោបាយរបៀបកូនក្មេងរបៀបអត់មានការទទួលខុសត្រូវយកប្រទេសជាតិយើងទាំងមូលយកប្រជាពលរដ្ឋយើងទាំងមូលយកទៅលេងសើចណាយកទៅលេងសើចរឿងវ៉ាក់សាំងនេះរឿងការធ្វើការបង្កើតរវ៉ាក់សាំងឬក៏ថ្នាំពេទ្យស្អីស្អីក៏ដោយគឺគេមានការមានច្បាប់ទម្លាប់របស់គេប្រូតូកូលរបស់គេមានប្រូតូកូលរបស់គេត្រូវធ្វើច្បាស់លាស់ណាគេមានរំដាប់រំដោយច្បាស់លាស់ណា
dương chia nẹt với chữ sa pet men dương với chữ sa pet một cầm men cana dương rock ấy rock rồi bọt tầm hơi ấy muối muối dương trời tài phơi háo dương phơi bị sao chỉ muối đường sạt nè cana phơi thì muối bị sao sao tháo cái trời thơi bị sao chỉ muối mà nước tiếc ba nhà há nó nơi không vật tê nì muối muối cái thời tài miên bắt bị sao ả nâng bà ắt miên ả nâng tê xua tham mà nước hiện na nơi không vật tê được trong lơ hàng đau trong để dây mà sao tiếc lơ hàng đau chẳng nó pê đại phơi háo ấy ôn sự គឺគេត្រង់តែស្ម័គ្រចិត្តទៅចាក់វ៉ាក់សាំងនឹងអ្នកដែលស្ម័គ្រចិត្តនឹងគឺអ្នកដែលបរិច្ចាគេបរិច្ចាជីវិតគេដើម្បីតំបកកំហើញផ្នែកវិជាសាស្ត្រវិជាសាស្ត្រពេទ្យអានឹងមនុស្សដែលយកខ្លួនហើយគេមិនថាអស់អាងតែគេស្ម័គ្រចិត្តហើយយើងចេះតែចាក់គេឲ្យគេស្លាប់ឲ្យគេខូចឲ្យគេពីកាយអត់ទេគេអត់មានចិត្តអមនុស្សធម៌អញ្ចឹងទេគេត្រូវតែគិតគូរឲ្យច្បាស់លាស់មែនទែននៅពេលដែល ការវិវត្តរបស់ថ្នាំដែលគេយកទៅចាក់ហ្នឹងណាហើយនៅពេលហ្នឹងគេត្រូវចុះហត្ថលេខាថាបរិច្ចាក់ទៅឲ្យទៅដល់អង្គផ្នែកវិជ្ជាវិជ្ជាសាស្ត្រហ្នឹងអានេះឲ្យមានការស្រាវជ្រាវយ៉ាងអញ្ចឹងបន្ទាប់ពីហ្នឹងមកបានជោគជ័យហ្នឹងហើយបានគេយកទៅប្រើប្រាស់នៅក្នុងប្រទេសមុននិងប្រើប្រាស់ក្នុងប្រទេសខ្លួនគឺគេត្រូវយកទៅឲ្យអង្គការថាជាតិទៀតគឺអង្គការ World Health Organization ហ្នឹង มันแม่นโดยกวดเด้จั่นอาจมีไอ้ตังอ๋อឥឡូវថ្មីថ្មីនេះយើងឃើញថានៅប្រទេសចិនកំពុងតែដើរតាមចាប់បាទតាមចាប់ថ្នាំដែលក្រុមហ៊ុនចិនហ្នឹងយកទៅចាក់យកខ្លែងខ្លាយយកទៅចាក់ប្រជាពលរដ្ឋពាសវាពាសការហ្នឹងឯងបាទយកទៅចាក់ពាសវាការចិនកំពុងតែយកទៅចាប់លោកសិទ្ធិហើយបញ្ហាដែលចិនកំពុងតែចាប់ថ្នាំវ៉ាក់សាំងដែលចាក់ដែលចរក្នុងប្រទេសចិននោះធ្វើឲ្យមានបញ្ហាហ្នឹងឯងអញ្ចឹងបានយើងឃើញថា អញ្ញាធរចិនកំពុងតែតាមចាប់ពួកហ្នឹងរឿងអីឥឡូវហ្នឹងលោកហ៊ុនសែនគាត់ដឹងតែឥឡូវបញ្ជូនមកដល់ប្រទេសកម្ពុជាចាំមើលមើលតើលោកហ៊ុនសែនយកទៅចាក់ឲ្យអ្នកណាហើយអ្នកណាខ្លះស្ម័គ្រចិត្តបាទសុំឲ្យបងប្អូនជួនរួមជាតិយើងតាមដានអមែនតើបាទដោយសារពេលវេលាយើងកាន់តែទីហើយលោកសិទ្ធិយើង ហើយយើងអាចកាន់តែយើងអាចដល់ទៅម៉ោង7កន្លះលោកខេមាព្រោះថាយើងចូលយឺតកន្លះម៉ោងយើងលេតកន្លះម៉ោងអញ្ចឹងយើងម៉ោង7កន្លះយើងនៅពេលវេលាច្រើនហើយបងប្អូនអស់គ្នានៅបន្តមើលទៀតហើយយើងដោយសារមានវាកមិនពិសេសច្រើនផងគឺដូចជាលោកអដែងសុភិបមេត្រីហើយនិងបដាជគុណប៊ូបេតគាត់មិនទាន់បាន បច្ចេកទេសប្រមាណដែរអញ្ចឹងឲ្យសូមបកគលទួនាទីនេះទៅជូនឯប្អូនមេត្រីម្ដងឲ្យសួរប្អូនតកតងទៅនឹងនយោបាយកម្ពុជាហើយនឹងនយោបាយពិភពលោកអូនឆ្លើយអ្វីទៅតាមអ្វីដែលប្អូនអាចឆ្លើយបានព្រោះថាបងដឹងថាប្អូនកំពុងតែនៅក្នុងវត្តខ្លានៅឡើយទេអញ្ចឹងប្អូនជួយប្រាប់ប្រជាពលរដ្ឋថាតើប្រជាពលរដ្ឋកម្ពុជានឹងចាប់អារម្មណ៍យ៉ាងណាដែរតកតងទៅនឹងរដ្ឋបហាភូមិមានហើយរឿងលុយកាក់អីនៅក្នុង អញ្ចឹងប្រយ័ត្នមានវិធានការយ៉ាងណាដែរបងមានដឹងព័ត៌មានខ្លះបាទឥឡូវមុននឹងបងប្អូនសួរសំណួរហ្នឹងបងសូមឲ្យបងអញ្ចឹងថានៅសារតែវាក់សាំងចិននឹងមកដល់ប្រទេសកម្ពុជាហើយឥឡូវក្នុងទស្សនៈរបស់បងប្អូនដែលបងត្រូវរស់នៅក្នុងប្រទេសកម្ពុជាចុះបើបងប្អូនតើបងស្ម័គ្រចិត្តទៅចាក់ឬក៏យ៉ាងម៉េចទេសូមបងប្អូននិយាយកុំនិយាយពីតំណាងប្រជាពលរដ្ឋកុំនិយាយពីតំណាងឯណាក៏ទីទឹកចិត្តរបស់បងប្អូនតើបងប្អ
បាទអញ្ចឹងតាជាថ្មីជំរាបសួរដល់បងខេមាត់បងតបាទហ្នឹងហើយជាការពិតទៅវ៉ាក់សាំងដែលមិនមានការទទួលស្គាល់ពីអង្គការWHO គឺយើងមិនដូចជាខ្ញុំមិនអាចទុកចិត្តបានទេអាខ្ញុំក៏មិនទទួលក្នុងការឲ្យគេចាក់វ៉ាក់សាំងដែលគ្មានការទទួលស្គាល់ពីអង្គការពិភពអង្គការសុខភាពពិភពលោក WHO បានដែរបាទអាហ្នឹងគឺបញ្ជាក់យ៉ាងខ្លីហើយដាច់ខាតដូចនេះតែម្ដងបាទហ្នឹងរឿងវ៉ាក់សាំងកូវីដហ្នឹងហើយហើយបើខ្ញុំសូមផ្ដោតទៅរឿងនយោបាយ
បច្ចុប្បន្នជាពិសេសពីម្សិលមិញនឹងថ្ងៃនេះតែម្ដងហ្នឹងហើយពាក់ព័ន្ធនឹងនយោបាយគឺខ្ញុំសូមចូលរួមរំលែកទុកដល់ប្រជាពលរដ្ឋមីយ៉ាន់ម៉ាដែលបានមេដឹកនាំយោធាម៉ៃអងឡាំងដែលគាត់ធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអងសានស៊ូជីបាទគឺយើងឃើញហើយគឺប្រជាពលរដ្ឋមីយ៉ាន់ម៉ាគឺមានការកាត់ទុកមិនសុខចិត្តហើយនេះក៏ជាហានិភ័យមួយសម្រាប់ប្រជាជាតិភូមាដែលគាត់បានទទួលរងគ្រោះនៅការសម្លាប់លទ្ធិប្រជាធិបតេយ្យពីប្រទេសគាត់យ៉ាងគួរឲ្យសោកស្ដាយជាទីបំផុតបាទពួកឯងខ្ញុំធ្លាប់មានទំនាក់ទំនងជាមួយពួកមីយ៉ាន់ម៉ាដែរតែខ្ញុំធ្វើការ100រៀលត្រីគឺខ្ញុំធ្លាប់តែធ្វើដល់ស្រុកថៃដល់អីចឹងខ្ញុំឃើញប្រជាជាតិភូមាគឺច្រើនហើយប្រជាពលរដ្ឋភូមាក៏ជាប្រជាពលរដ្ឋមួយដែលដោតនឹងចូលចិត្តបញ្ហាសង្គមនិងនយោបាយគឺគាត់ចូលចិត្តតាមដានណាហ្នឹងហើយជាពិសេសប៉ុស្តិ៍អាស៊ីសេរីផ្សាយជាភាសាមីយ៉ាន់ម៉ាហ្នឹងគឺគាត់តែងតែស្ដាប់ជារៀងរាល់យប់តែម្ដងម៉ោងដូចជា8កន្លះទៅម៉ោង9កន្លះហ្នឹងគឺគាត់ចូលចិត្តពេលយកមកស្ដាប់ព្រោះពេលហ្នឹងជាពេលដែលគាត់សម្រាប់ពីការងារហូបទឹកហូបបាយហើយគឺគាត់តែងតែស្ដាប់ហើយខ្ញុំតែងទៅចូលរួមព្រោះឯនៅតំបន់ភាគខាងត្បូងនៃប្រទេសថៃហ្នឹងដូចជាបាតុនីសង្គ្រាមគឺមានប្រជាពលរដ្ឋគុំមីយ៉ាន់ម៉ាច្រើននៅទីនោះខ្ញុំគាត់ទៅដល់ហ្នឹងហើយពាក់ព័ន្ធនឹងនយោបាយសង្គមដែលធ្វើរដ្ឋសហអ្នកស្រីអង្សាសុជ័យហ្នឹងគឺយើងឃើញថាប្រជាពលរដ្ឋពលករនិស្សិតដែលនៅប្រទេសថៃបានចូលរួមបាតកម្មយ៉ាងច្រើននៅទីក្រុងបាងកកហើយអ្វីដែលខ្ញុំគួរកត់សម្គាល់នោះគឺមានការចូលរួមនិងសង្កេតការពីមេដឹកនាំថៃលោកថនធនពុកលោកថនធនរុងរឿងកិច្ចដែលគាត់បានចូលរួមតាមដាននិងសង្កេតការនិងផ្ដល់កម្លាំងចិត្តឲ្យប្រជារដ្ឋភូមាក៏ដូចជាពលករសនិស្សិតនៅប្រទេសថៃហ្នឹងដូច្នេះយើងឃើញថាថ្ងៃទី2នៃការបាតកម្មនេះដូចអត់មានការបង្ក្រាបពីសមាជិកថៃទេមិនដូចថ្ងៃទី1ថ្ងៃទី1ឃើញថាមានការរារាំងមានការចាប់ឬក៏ធ្វើបាបតែដោយឡែកថ្ងៃទី2ហ្នឹងគឺមានការចូលរួមសង្កេតការពីមេដឹកនាំថៃឈ្មោះថាឋានធនរុងរឿងកិច្ចហ្នឹងគឺមានការរលូនហើយដូចជាផ្ដល់នៅកិច្ចយុទ្ធនិងកិច្ចសម្ភារពាក់ព័ន្ធនឹងនយោបាយហើយយើងឃើញថាខ្លឹមសារលោកដែលមានបពប្រឆាំងនៅប្រទេសថៃដែលគាត់ផ្ដល់គឺគាត់ផ្ដល់ជាកម្លាំងចិត្តនិងជាការសង្កេតការបាទដូច្នេះក៏ចូលរួមសោកស្ដាយនៅរដ្ឋនៅប្រជាជាតិរបស់មីយ៉ាន់ម៉ាដែលបានស្លាប់លទ្ធិជាតិថៃដែលធ្វើរដ្ឋប្រហារដោយមេដឹកនាំយោធាបាទហ្នឹងខ្ញុំបញ្ជាក់ខ្លីៗអញ្ចឹងបងណាព្រោះអីបាទឯសុំឯបងអូនសោកស្ដាយសួរបងអូនតិចសួរដូចកំ pl ែងតិចបងអូនសោកស្ដាយមីយ៉ាន់ម៉ាហ្នឹងដែលបាត់ដែលគេជីកឬគល់ប្រជាធិបតេយ្យតើសោកស្ដាយប្រជាធិបតេយ្យនៅខ្មែរយើងទេបងអូនបាទគឺស្ថានភាពគឺមិនខុសគ្នាទេបាទតែគាត់ថាខ្ញុំមិនចង់និយាយឲ្យទីជម្រៅពេកព្រោះអីខ្ញុំជឿជាក់លើប្រព័ន្ធផ្សព្វផ្សាយនៅនៅអូស្ត្រាលីញូហ្សេឡង់បាទជាពិសេសទូទួបាទអូស្ត្រាលីញូហ្សេឡង់បាទពីព្រោះយើងអត់មាននៅក្នុងក្រោមគំនាបអ្នកណាទេហើយយើងយកសំឡេងប្រជាពលរដ្ឋពិតដែលនៅក្នុងស្រុកដើម្បីផ្សព្វផ្សាយចែករំលែកឲ្យបងប្អូនទាំងអស់ដឹងថាតើឆន្ទៈចិត្តប្រជាពលរដ្ឋយើងដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាគាត់គិតពីអ្វីគាត់ចង់បានពីបាទគឺបងយល់ចិត្តបងប្អូនទាំងអស់បងប្អូនមិនបាច់និយាយក៏យើងដឹងដែរបាទបាទហើយក៏សូមជម្រាបបាទអីក៏សូមជម្រាបដល់បងប្អូនដែលកំពុងតាមដានទស្សនាផងដែរថាANZ TV ទូទាស់អូស្ត្រាលីនិងញូហ្សេឡង់គឺយើងបើកចំហដល់វាគ្មិនទាំងអស់ទាំងនៅណាក៏ដោយគ្រប់និន្នាការគណៈបកនយោបាយយើងអាចចូលរួមបានទាំងអស់បើបងប្អូនអ្នកគាំទ្រគណៈបកប្រជាជនថាទូទាស់ហ្នឹងលំអៀងអាយបងប្អូនចង់និយាយនៅក្នុងទូរទស្សន៍ហ្នឹងដើម្បីប្រាប់អ្នកគ្រប់គ្រងឲ្យដឹងថាការពិតយ៉ាងម៉េចយ៉ាងម៉េចបងប្អូនអាចចូលបានគឺយើងនឹងបើកឲ្យមានការឆាតបងប្អូនទាំងនេះអាចឆាតមកដាក់លេខទូរស័ព្ទហើយនឹងបើក Sky គឺចូលតាក់ទងតាម Sky អាចចូលរួមបានគ្រប់និន្នាការនយោបាយអូខេឥឡូវសូមឲ្យបងប្អូនបន្តទៀតបងប្អូនចង់និយាយអីបន្តទៀតតាក់ទងវិញបាទហ្នឹងហើយពាក់ព័ន្ធនឹង
បណ្ដាញសង្គមគឺយើងទលំទលាយដូចនេះខ្ញុំជឿជាក់ថាមិនថាពលករណីប្រជាពលរដ្ឋនៅគ្រប់តំបន់ទោះបីតែមន្ត្រីរាជការក៏គាត់តាមដាននៅរាល់ពលករសង្គមនេះដែរបាទព្រោះអីខ្ញុំធ្លាប់សិក្សាពាក់ព័ន្ធនឹងខាងហ្នឹងតែគ្រាន់តែគាត់មិនស្ដាប់បើកហៅឲ្យយើងដឹងគាត់ច្រើនតែទៅស្ដាប់ម្នាក់ឯងស្ដាប់លុយលាក់ឬក៏ពេលយប់ហៅគាត់ទៅគាត់ស្ដាប់អាហ្នឹងជាការពិតព្រោះអីខ្ញុំមានតែសាច់ញាតិបងប្អូនខ្ញុំជារាជការច្រើនដែរហ្នឹងហើយហើយមួយទៀតថ្ងៃអាទិត្យពេលជំនេរការងារខ្ញុំតែងទៅអាហ្នឹងរឿងកម្លាំងឬផ្លៃមួយដែលខ្ញុំប្រាប់តលណាខ្ញុំតែងទៅចាំនៅហាងទូរស័ព្ទរបស់មិត្តភក្តិខ្ញុំហើយនៅហាងទូរស័ព្ទបងខ្ញុំនៅឃ្លាំងសាវពេលនេះអ្វីដែលចម្លែកគឺត្រួតតែលោកតាលោកជ័យគាត់តែងមកដោនកម្មវិធីឬក៏ឲ្យខ្ញុំធ្វើយ៉ាងម៉េចរកប៉ុស្តិ៍គ្រូសតារាគាត់ចូលចិត្តស្ដាប់វិញគាត់ប៉ុស្តិ៍សតារាអីណាខ្ញុំដឹងថាអូ live page បាទខ្ញុំដឹងថា live page ដូចនេះនិយាយ live page ហើយគាត់គឺគាត់ចូលចិត្តស្ដាប់មែនទេបាទក្នុងថ្ងៃតែគាត់ទៅចាំខាងទូរស័ព្ទពេលដែលបងគាត់រវល់ហ្នឹងគឺមិនក្រោមពី30នាទីតែខ្ញុំក៏ឲ្យជួយ live page ឬក៏ down កម្មវិធីក្នុងសនារាគាត់ចូលចិត្តស្ដាប់ហ្នឹងហើយហើយព័ត៌មានសង្គមពាក់ព័ន្ធនឹងជាដែរហើយនឹងអបតនឹងអាច live page បានច្រើនទៀតនៅពេលដែលទលំទលាយរឹតតែដែលគាត់រឹតតែដឹងទៅណាហ្នឹងហើយអាហ្នឹងដូចនេះគាត់ថាគាត់សង្គមគឺវាទលំទលាយដូចនេះខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរសពថ្ងៃគឺគាត់ទទួលព័ត៌មានបានទលំទលាយដូចនេះអ្វីដែលគាត់និយាយបានហ្នឹងគឺពាក់ព័ន្ធនឹងការបកហូតសិទ្ធិដែលបងសួរថាតើបងអូនតោកដៃតែបាត់ចិត្តបតៃម៉ែអញ្ចឹងបាទតោកដៃបាទហើយបាទអីបងអូនឯងសុំទោសផងដោយសារសំឡេងរបស់បងអូនអត់សូវច្បាស់ហើយសង្ឃឹមថាយើងនឹងរៀបចំថ្មីទៀតហើយអញ្ចឹងសូមបងខេម៉ាគាត់បញ្ចេញគាត់ប្រញាប់ទៅមុនផងហើយស្វាគមន៍សូមគុណបន្តិចដោយសារបងខេម៉ាគាត់ប្រញាប់គាត់មានទុរៈគាត់ប្រញាប់ចេញទៅមុនអញ្ចឹងសូមឲ្យបងខេម៉ាបន្ថែមទៀតដើម្បីមុននឹងបងចេញទៅមុនដោយសារបងមានទុរៈបាទបាទបាទអរគុណណាគឺខ្ញុំកណាសូមក្រាបថ្វាយបង្គំនៃគុណសូមក្រាបថ្វាយបង្គំលីហើយទុកឱកាសនេះជូនបងប្អូនសុធីហើយបងប្អូនសុភាមេត្រីបានបញ្ចប់កម្មវិធីនេះពីព្រោះបងប្អូនយើងក៏នៅកំពុងតែតាមដានមើលជាប់ជានិច្ចដែរហើយបើមានឱកាសលោកសុធីអាចអាន comment របស់ពួកគាត់ផងពីព្រោះទស្សនៈនិងយោបល់ដែលគាត់បានបញ្ជូនមកឲ្យយើងនេះគឺយើងចង់ឲ្យមានការចែករំលែកទៅដល់បងប្អូនទូទាំងប្រទេសទាំងអស់បានដឹងបានជ្រាបថានេះជាឆន្ទៈនិងទស្សនៈរបស់គាត់ហើយប្រទូគណៈសង្គ្រោះជាតិប្រចាំប្រទេសអូស្ត្រាលីញូហ្សេឡង់នេះគឺយើងយកតែគំនិតយោបល់ណាដែលមានប្រយោជន៍ដល់សង្គមជាតិដល់ផលប្រយោជន៍ដល់ពលរដ្ឋយើងដល់ប្រទេសជាតិយើងទេយើងមិនអាចទៅយកគំនិតយោបល់ណាដែលធ្វើឲ្យមានការបំផ្លាញដល់ទឹកចិត្តបំផ្លាញដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋដល់ប្រទេសជាតិយើងទេដូច្នេះយើងមិនអាចយកមកលាតត្រឡាងទស្សនៈដែលគេហៅថាអមនុស្សធម៌ដែលគេហៅថាធ្វើឲ្យប្រជាពលរដ្ឋយើងធ្វើឲ្យបាត់បង់ខូចខាតផលប្រយោជន៍ប្រជាពលរដ្ឋយើងទេបាទសូមឲ្យបើសុធីមានពេលថាបើថាអត់មានពេលព្រោះពេលវេលាយើងកាន់តែគៀកណាស់ទៅហើយហើយខ្ញុំកណាក៏សូមថ្វាយថ្វាយបង្គំលាព្រះអង្គតែប៉ុណ្ណេះហើយបងប្អូនជនជាតិយើងទាំងអស់តែប៉ុណ្ណេះហើយបងប្អូនសុភារិត្រីដែរបាទសូមជម្រាបលាពីចម្ងាយអរគុណណាស់សូមឲ្យបងប្អូនបានជួបប្រទះតែសេចក្តីសុខគ្រប់ប្រការបាទសូមអរគុណសូមជម្រាបលាបាទដោយសារបងខេម៉ាគាត់ជាប់រវល់ហើយយើងនឹងបន្តកម្មវិធីយើងទៅដល់ម៉ោង7កន្លះដោយសារយើងចូលលេតចិត្តកន្លះម៉ោងអញ្ចឹងយើងដាក់កន្លះម៉ោងតែម្ដងហើយសូមទោសដែលបដិជគុណឲ្យបងប្អូនផងដែរដោយសារយើងទូទៅកម្មវិធីយើង2ម៉ោងអញ្ចឹងសូមប្រគល់តួនាទីប្រគេនទៅព្រះអង្គម្ចាស់ហើយបដិជគុណបូបេតអីតកតងទៅនឹងរឿងភូមិមាសម្ដងតកតងរឿងភូមិមាសវិញរឿងទៅតកតងរឿងរដ្ឋាភិបាលភូមិមាសដល់ទៀតព្រោះថារដ្ឋាភិបាលភូមិមាសហ្នឹងគឺវាតកតងទៅនឹងនយោបាយសង្គមយើងពិតប្រាកដតែម្ដងហើយវាមានភាពស្រដៀងគ្នាសឹងតែដូចគ្នា 90% គឺដូចគ្នាតែម្ដង 90% គឺដូចគ្នាហើយអញ្ចឹងខ្ញុំមើលឃើញថាអាហ្នឹងគឺខ្ញុំចង់ឆ្លិចឆ្លិចហើយឆ្លិចទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់មាន
គាត់មានការពិចារណាមួយដើម្បីឲ្យគាត់ត្រៀមខ្លួនទទួលយកនៅអវ័យដែលកើតឡើងនៅពេលមុខបើសិនជាយើងមិនព្រមរំដោះខ្លួនចេញទេយើងអាចជួបបញ្ហានឹងទៀតហើយយើងជាពិសេសតកតងទៅនឹងសេដ្ឋកិច្ចរបស់បងប្អូនប្រជាពលរដ្ឋយើងនេះគឺតកតងទៅលុយដូចបងខែម៉ាគាត់និយាយមិញអារឿងលុយធនាគារលុយធនាគារពេលដែលរដ្ឋាភិបាលភូមាបានប្លន់អំណាចពីអង្គសានស៊ូជីមិនមែនប្លន់តែអំណាចទេគឺប្លន់ទាំងលុយប្រជាពលរដ្ឋទៀតហើយរឿងហ្នឹងគឺវាតកតងដូចគ្នាទៅនឹងប្រទេសកម្ពុជារាល់ថ្ងៃដែរបណ្ដាជនគឺប្រទេសកម្ពុជាកាលពីឆ្នាំ1997ថ្ងៃ5ថ្ងៃ6កក្កដាហ្នឹងហ៊ុនសែនបាននាំផ្ទាប់មកប្លន់អំណាចនរោត្តមរណិតមិនត្រឹមតែប្លន់អំណាចនរោត្តមរណិតបែរជាប្លន់ទាំងទ្រព្យសម្បត្តិប្រជាពលរដ្ឋក្រុងភ្នំពេញដូចជាតកែម៉ូតូតកែឡានអីត្រូវបានតាហានហ៊ុនសែនប្លន់យកទៅលក់នៅយួនជិះឡើងរប៉ៃតាមផ្លូវជាតិលេខ2លេខ3លេខ1អីហ្នឹងគឺយកទៅលក់នៅយួនអស់រលីងហើយរហូតដល់មានថកែខ្លះហ្នឹងទៅចងកសម្លាប់ខ្លួនដោយសារគាត់ខ្ចីលុយខ្ចីបុលគេហ្នឹងយកទៅទិញឡានទិញម៉ូតូរ៉ូស៊ីអញ្ចឹង